ប្រជុំស្វាកម្មរីនីមកការផ្សាយព័ត៌មានសេដ្ឋកិច្ចពីព័ត៌មាន BTV ផ្ដើមនូវព័ត៌មានសេដ្ឋកិច្ចជាតិជំងំគឺថាទីផ្សារអឺរ៉ុបនិងអាមេរិកនៅតែបន្តរួមចំណាយនៅក្នុងការរីកលូតលាស់ផលិតផលរបស់កម្ពុជាទៅកាន់ទីផ្សារសំខាន់សំខាន់ទាំងអស់អាកានយុគឋានគួយនិងរដ្ឋាភិបាលកម្ពុជានៃกระทรวงសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបង្ហាញនូវវឌ្ឍនភាពនៃផលិតផលសារពើសម្រាប់នាំចេញពីកម្ពុជា ជាសរុបនៅក្នុងរយៈពេល5ខែដំបូងឆ្នាំ2020នេះការធ្វើប្រតិកម្មការនាំចេញពីកម្ពុជាសម្រាប់បានក្នុងទំហំទឹកប្រាក់ប្រមាណជា5,928លានដុល្លារអាមេរិកកើនឡើង11%បើធៀបនឹងរយៈពេលដូចគ្នានឹងឆ្នាំមុនដែលអត្រានៃការនាំចេញនោះមានចំនួនជាង15%ពោលគឺខ្ពស់ជាងការនាំចេញនៅក្នុងឆ្នាំ2020នេះជាមួយការនាំចេញទៅកាន់ប្រទេសទាំង6ដែលជាទីផ្សារសំខាន់ៗរបស់កម្ពុជាក្នុងនោះការនាំចេញសរុបទៅកាន់សហរដ្ឋអាមេរិកមានកម្ដើនជាង30% ចំណាយឯកការនាំចេញទៅកាន់สหភិបរົບមានកំណើនចិត្ត22%បច្ចុប្បន្នសម្រាប់ទីផ្សារទាំងពីនេះបានបន្តចូលរួមចំណែកយ៉ាងធំដល់ការរីកលូតលាស់នៃការនាំចេញផលិតផលពីកម្ពុជាលើការធ្វើពាណិជ្ជកម្មក្រៅអំពីទីផ្សារខាងលើការនាំចេញទៅកាន់ទីផ្សារជប៉ុនមានជាង7%ទីផ្សារអាស៊ានជាង16%អង់គ្លេស7.5%នៃការនាំចេញទៅកាន់ប្រទេសផ្សេងៗទៀតមានកំណើនជាង19% សព្វមានចិត្តហើយថាក្នុងរយៈពេល5ខែដំឆ្នាំ2020នេះដីការនាំចូលមានទំហំទឹកប្រាក់សរុប8139លានដុល្លារអាមេរិកបានធ្លាក់ចុះកំដានក្នុងអត្រាអ្វីជំមាន -1% បើធៀបរយៈពេលដូចគ្នាឆ្នាំ2019កាដាដែលនេះឆ្នាំនោះមានកํานានការឡើងរហូតដល់ជាង21%